ជំរាបសួរសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាខ្ញុំហួងនៅក្នុងវីដេអូនេះខ្ញុំនឹងនិយាយអំពីវិធីសាស្ត្រក៏ដូចជាគន្លឹះមួយចំនួនដែលធ្វើឲ្យចុងស្ដន់របស់ពុកម៉ែបងប្អូនឲ្យមានពណ៌ផ្កាឈូកចា៎ខ្ញុំជឿថាសំខាន់មែនទែនចំណុចនេះចំពោះបងបងមិត្តនារីក៏ដូចជាបងប្អូនមិត្តនារីគាត់តែងតែចង់ឲ្យកន្លែងតំបន់ខ្មៅឧត្តមហ្នឹងមកជាពណ៌ស៊ីជម្ពូឬក៏សស្អាតមកបងប្អូនមុននឹងខ្ញុំប្រាប់ពីរបៀបក៏ដូចជាធ្វើដូចម្ដេចដើម្បីឲ្យពណ៌ស្ដន់ហ្នឹងប្រែពណ៌ពីពណ៌ខ្មៅមកជាពណ៌ផ្កាឈូកវិញយើងមកដឹងពីមូលហេតុចាថាតើមានមូលហេតុកត្តាអ្វីខ្លះដែលធ្វើឲ្យចុងស្ដន់ស្ត្រីហ្នឹងកើតមកពីធម្មជាតិហ្នឹងគឺមានពណ៌ខ្មៅឬក៏ពណ៌ខ្មៅតែម្ដងហ្នឹងចាហេតុទាំងអស់នោះមានដូចជាផលប៉ះពាល់នៃភាពចាស់ការរលាកការប្រើប្រាស់ផលិតផលថែរក្សាស្បែកដែលមិនសមស្របកត្តាសែនការបំរែបំរួលអ៊ូម៉ូននៅក្នុងរាងកាយដូចជាកំឡុងពេលជិតអស់រដូវឬក៏ក្រោយសម្រាលកូនការផ្លាស់ប្ដូរនៃពណ៌ចុងស្ដន់ហ្នឹងក៏អាចចាស់គឺមានតែម្ដងហេតុមួយទៀតហ្នឹងគឺបណ្ដាលមកពីផលប៉ះពាល់នៃពន្លឺកាំរស្មី UV ព្រះអាទិត្យក៏រួមចំណែកផងដែរពេលចាប់ដើមពពោះគឺចុងសដន់របស់ស្ត្រីនឹងចាប់ផ្ដើមប្រែពណ៌បន្តិចម្ដងបន្តិចម្ដងហើយក្រោយពេលសម្រាលភ្លាមចប់ហើយហ្នឹងក៏មិនតន់ត្រឡប់មកប្រក្រតីវិញទេពុកម៉ែបងប្អូនប្រហែលជារយៈពេលកន្លះឆ្នាំទៅមួយឆ្នាំអីនោះបានបានចុងសដន់ហ្នឹងប្រែពណ៌មកជាលក្ខណៈធម្មតាវិញមកឲ្យពុកម៉ែបងប្អូនរងចាំយូរខ្ញុំសូមប្រាប់ពីរបៀបដែលធ្វើឲ្យចុងសដន់ប្រែពណ៌ពីខ្មៅទៅស៊ីជម្ពូតែម្ដងវិធីទី1គឺយើងគ្រាន់តែយករបស់ធម្មជាតិមានដូចជាទឹកក្រូចឆ្មាទឹកឃ្មុំលាយជាមួយនឹងទឹកដោះគោស្រស់ប្រភេទម៉ាកអ្វីក៏បានហើយលាយច្បល់កូរឲ្យសព្វល្អលាបលើចុងស្ដន់របស់យើងទុករយៈពេល30នាទីរួចលាងជម្រះជាមួយនឹងទឹកស្អាតចេញធម្មតាមួយសប្តាហ៍ធ្វើម្ដងបានហើយពុកម៉ែបងប្អូនហើយវិធីទី2គឺពុកម៉ែបងប្អូនក៏អាចយកជាប្រេងដូងត្រជាក់ក៏បានក្តៅក៏បាន តែជាលក្ខណៈសុទ្ធធម្មជាតិដែរណាអត់មានគីមីពុកម៉ែបងប្អូនទើបសុវត្ថិភាពលាបនៅកន្លែងចុងស្ដន់ហ្នឹងរាល់យប់ហើយបើសិនជាចង់ឲ្យដើមទ្រូងហ្នឹងកាន់តែធំអាចម៉ាស្សាគេមានរបៀបម៉ាស្សាគេខ្ញុំនឹងដាក់របៀបម៉ាស្សានៅលើនេះប៉ុន្តែពុកម៉ែបងប្អូនអាច short screen យកទៅសូមមើលទៅមើលឲ្យយល់តែខ្ញុំខ្ញុំអត់អត់សូវចាប់អារម្មណ៍រឿងហ្នឹងទេអញ្ចឹងទៅខ្ញុំអត់ចង់ចេះពីរបៀបម៉ាស្សាឲ្យច្បាស់ទេចាខ្ញុំអត់ចង់បានទេដើមទ្រូងធំខ្ញុំពេញចិត្តនៅរាងកាយរបស់ខ្លួនឯងនៅពេលបច្ចុប្បន្ននេះពុកម៉ែបងប្អូន3ពុកម៉ែបងប្អូនគ្រាន់តែយកទឹកកំបោរលាយជាមួយនឹងទឹកឃ្មុំលាបនៅកន្លែងចុងស្ដន់ហ្នឹងទុករយៈពេល30នាទីលាងជម្រះជាមួយនឹងទឹកស្អាតដូចគ្នាឬក៏អាចបន្ថែមនៅទឹកក្រូចឆ្មាទៀតក៏បានចាខ្ញុំសូមបញ្ជាក់ឡើងវិញអញ្ចឹងក៏អាចបន្ថែមទឹកក្រូចឆ្មាហ្នឹងជាមួយនឹងទឹកឃ្មុំជាមួយនឹងទឹកកំបោរចាមួយសប្តាហ៍ធ្វើម្ដងបានហើយទី4ពុកម៉ែបងប្អូនគ្រាន់តែទិញគ្រាប់អាល់មុនយកមកកិនក្លុកជាមួយនឹងទឹកដោះគោស្រស់បន្ទាប់មកក៏យកល្បាយទាំងអស់នោះយកមកបំពោបិទនៅលើចុងស្ដន់របស់យើងទុករយៈពេលប្រហែលជា30ទៅ40នាទីអីអញ្ចឹងណាពុកម៉ែបងប្អូនអត់មានផលប៉ះពាល់អីទេព្រោះថាជារបស់ធម្មជាតិហើយពុកម៉ែបងប្អូនក៏អាចធ្វើបែបហ្នឹងជារៀងរាល់ថ្ងៃមានពេលណាគឺពុកម៉ែបងឆ្លៀតធ្វើទៅបើសិនជាចង់បានកន្លែងហ្នឹងប្រែពណ៌ពីខ្មៅស៊ីជម្ពូសភ្លឺថ្លាចាស់ឬក៏ពុកម៉ែបងប្អូនខ្ជិលទៅទិញគ្រាប់អាមុនក៏អាចទៅទិញប្រេងអាមុនសុទ្ធយកមកលាបនៅកន្លែងហ្នឹងជារៀងរាល់យប់ក៏បានចាឬក៏យើងចង់លាបមួយថ្ងៃពីរបីដងក៏បានដែរចាលាបព្រឹកលាបថ្ងៃលាបល្ងាចអីចឹងទៅក្រោយពេលដែលបងប្អូនមុជទឹករួចទីចុងក្រោយគឺពុកម៉ែបងប្អូនក៏អាចធ្វើការម៉ាស្សានៅតំបន់នឹងផងដែរដើម្បីឲ្យចរន្តឈាមទៅតំបន់នោះធ្វើឲ្យពណ៌ធម្មជាតិនឹងល្អប្រសើរលឿនបំផុតនឹងគឺជាការសាក់រូបពណ៌ផ្កាឈូកនៅលើចុងស្ដន់ចំពោះបងបងដែលគាត់គិតចង់បានភ្លាមបានដូចចិត្តអីហ្នឹងគឺគាត់តែងតែធ្វើនៅសេវាកម្មហ្នឹងហើយតែសូមពុកម៉ែបងប្អូនប្រយ័ត្នផងដែរព្រោះតំបន់នៅកន្លែងចុងស្ដន់ហ្នឹងគឺជាតំបន់ដែលងាយប្រតិកម្មងាយឆ្លងរោគចាបើសិនជាអ្នកដែលគេធ្វើឲ្យយើងសម្ភារៈរបស់គេអត់បានស្អាតល្អទេមានមេរោគហើយទឹកថ្នាំអន់អញ្ចឹងទៅធ្វើឲ្យយើងនឹងមានផលប៉ះពាល់ដូចជាក្រោយធ្វើនឹងមានក្រហមមានរលាក ជួនកាលករោគទៅជាមានខ្ទុះអីអញ្ចឹងទៅពុកម៉ែបងប្អូនខ្លាចណាអញ្ចឹងកុំបន្ថយចំពោះរឿងហ្នឹងជាពិសេសហ្នឹងគឺឧបករណ៍ឬក៏ម្ជុលដែលគេមិនបានលាងសម្អាតឬក៏ sterile សម្រាប់មេរោគត្រឹមត្រូវងាយនឹងឆ្លងរោគមកវិញដូចជារលាកថ្លើមប្រភេទ B ប្រភេទ C ឬក៏ HIV មានផលិតផលដែលធ្វើឲ្យចុងស្ដំហ្នឹងមកពណ៌สีชមពូដែរដែលគ្រាន់តែលាបណាពុកម៉ែបងប្អូនតែខ្ញុំអត់ដែលបានសាកហើយក៏មិនដែលបានដឹងថាផលិតផលគេនឹងឈ្មោះអីសារធាតុផ្សំហ្នឹងពីអីដែរនិយាយទៅប៉ុន្តែខ្ញុំដូចជាមិនសូវទុកចិត្តទេរឿងផលិតផលទាំងអស់ហ្នឹងយើងចេះតែខ្លាចមានផលប៉ះពាល់ដូចគ្នាពុកម៉ែបងប្អូនវីដេអូរបស់ខ្ញុំមានតែប៉ុណ្នេះទេសូមអរគុណដែលបានចំណាយពេលវេលាទស្សនាវីដេអូរបស់ខ្ញុំតាំងពីដើមរហូតដល់ចប់ហើយបើសិនជាចូលចិត្តណាកុំភ្លេចជួយចុច like subscribe នៅ channel របស់ខ្ញុំឲ្យបានច្រើនច្រើនដើម្បីជាកម្លាំងចិត្តឲ្យនាងខ្ញុំក្នុងការផលិតនៅវីដេអូថ្មីបន្តបន្តទៀតចា៎bye bye ជួបនាងខ្ញុំនៅក្នុងវីដេអូក្រោយទៀតជម្រាបលា។